ចតុស្នេហ៍ជនយើងបន្តទៅព័ត៌មានជាបន្តទីនេះគឺតកតងទៅនឹងស្ត្រីកម្ពុជាចំនួនទៅដល់ជាង40រូបឯណោះដែលបានចូលរួមនៅក្នុងការកម្មវិធី Miss Grimm ដែលឃើញថាការតុបតែងខ្លួននោះគឺពិតជាមានការប្លែកភ្នែកមែនទែនដែលមានការតុបតែងខ្លួនបែបចម្រុះជាតិសាសន៍ហើយដើម្បីចូលរួមនៅក្នុងការប្រកួតបវរកញ្ញាប្រចាំផលិតផល Miss Grimmការរៀបចំព្រឹត្តិការណ៍ដ៏គួរឲ្យទាក់ទាញនេះគឺធ្វើឡើងនាល្ងាចថ្ងៃទី16ខែធ្នូកន្លងទៅដែលមានការចូលរួមពីបេក្ខជនចូលរួមប្រឡងចំនួន40រូបដើម្បីក្លាយទៅជាម្ចាស់ជ័យលាភីនៃការប្រឡងបវរកញ្ញារបស់ផលិតផល Miss Grimm ប្រចាំប្រទេសកម្ពុជារាល់បេក្ខជនទាំង40រូបដែលចូលរួមនៅក្នុងការប្រកួតនេះគឺបានតុបតែងខ្លួននិងស្លៀកសម្លៀកបំពាក់រួមជាមួយនឹងគ្រឿងអលង្ការបែបចម្រុះជាតិសាសន៍ដែលបង្ហាញភាពទាក់ទាញជាខ្លាំងដល់អ្នកចូលរួមទាំងអស់ដោយការតុបតែងនិងការស្លៀកពាក់គឺតំណាងឲ្យប្រទេសមួយចំនួនដូចជាប្រទេសកម្ពុជាប្រទេសថៃប្រទេសឡាវប្រទេសចិនជប៉ុនកូរ៉េនិងប្រ៊ុយណេរុស្ស៊ីក្រិចនិងឥណ្ឌាជាដើមដោយអ្នកស្រី Boss Arya Kaminta ដែលជាម្ចាស់ក្រុមហ៊ុន Miss Grimm គឺបានបញ្ជាក់ថាការប្រកួតជ្រើសរើសបវរកញ្ញានេះឡើងគឺដើម្បីឲ្យស្ត្រីមេផ្ទះកម្ពុជាគឺមានភាពក្លាហាននៅក្នុងការចូលរួមបញ្ចេញនូវទេពកោសល្យបង្កើតនូវទំនាក់ទំនងនៅក្នុងសង្គមដោយផ្លាស់ប្ដូរនូវគំនិតដែលថាស្ត្រីគឺមិនអាចរកប្រាក់ចំណូលបានដោយបរោះមកជាការបើកឱកាសឲ្យស្ត្រីនិងបរោះភរិយានិងស្វាមីផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកដោយព្រឹត្តិការណ៍ដ៏អស្ចារ្យនេះក៏មានការចូលរួមពីសំណាក់ Miss Grand International ឆ្នាំ2018គឺកញ្ញា Clara Zosa Miss Grand Cambodia ឆ្នាំ2018កញ្ញា Delica រួមនឹងអតីតបវរកញ្ញានិងបរិសឯករបស់ប្រទេសថៃជាច្រើនរូបទៀតផងដែរ